សួស្តីបងបងថ្ងៃហ្នឹងខ្ញុំមានវីដេអូមួយបង្ហាញពីការរក view ហើយនិងរក subscriber អាដើម្បីឲ្យរក subscribe បានបានលឿនហើយនិង view បានលឿនសូមចូលកម្មវិធី YouTube នេះហើយបងប្អូនធ្វើតាមខ្ញុំមកយើងចុចចូលកន្លែង short កម្មវិធី short ហ្នឹងចុចចូលកន្លែងហ្នឹងមកយើងឃើញវីដេអូ short យើងអូសមកបងប្អូនស្រឡាញ់វីដេអូមួយហ្នឹងឧទាហរណ៍ទៅខ្ញុំស្រឡាញ់វីដេអូមួយហ្នឹងខ្ញុំដាក់វីដេអូមួយហ្នឹងអញ្ចឹងចាំមើលតាមសញ្ញាព្រួញពណ៌បៃតងរបស់ខ្ញុំហ្នឹងខ្ញុំបង្ហាញចុចចំណុចណាបងប្អូនមើលទៅនេះចុចកន្លែងហ្នឹងបងប្អូនចុចកន្លែងហ្នឹងមកយើងយកពាក្យសហការកន្លែងរូបមនុស្សពីរនាក់ហ្នឹងចុចកន្លែងសញ្ញាព្រួញហ្នឹងមកអាហ្នឹងដើម្បីឲ្យយើងជាប់ភ្ជាប់វីដេអូយើងហើយនិងវីដេអូជនជាតិបរទេសចុចចេញជាទម្រង់បែបនេះហើយយើងមើលសិនហើយនេះយើងចុចសញ្ញាបន្ទាប់ហ្នឹងចាំចុចតាមសញ្ញាព្រួញពណ៌បៃតងហ្នឹងទៅនេះចុចសញ្ញាបន្ទាប់ហ្នឹងមកចុចសញ្ញាបន្ទាប់ហើយយើងរងចាំបន្តិចព្រោះអីវារៀងអ៊ីនធឺណិតរៀងដើរខ្សោយអញ្ចឹងវាអត់សូវដើរលឿនទេអញ្ចឹងបើបងប្អូនចង់បាន view ចង់បាន subscriber បងប្អូនធ្វើតាមខ្ញុំគឺមិនខុសទេគឺបាន3ថ្ងៃបានអឺ 13K នេះចាំមើលចូលហើយចូលហើយយើងនឹងចុចរង្វង់មូលក្រហមអាកន្លែងដូចយើងថតចុចសញ្ញាហ្នឹងមកចុចកន្លែងហ្នឹងមកយើងថតចុចកន្លែងហ្នឹងមកយើងថតហើយចុចកន្លែងហ្នឹងទៅដើរអត់ទាន់ពេញទេបងប្អូនត្រូវរងចាំទៅមើលនាទីខាងលើក្បាលវីដេអូយើងលើក្បាលនឹងពេញហើយបងសូមរងចាំតិចទៅដល់ហ្នឹងវានឹង approve ឲ្យយើងខ្ញុំអត់សូវចេះនិយាយបងប្អូនតែសូមកុំប្រកែប្រកាន់អីហ្នឹងចេញជាទម្រង់បែបហ្នឹងហើយយើងចុចបន្ទាប់អាខាងក្រោមហ្នឹងមកបន្ទាប់ហ្នឹងចាំមើលសញ្ញាព្រួញទៅអូច្រឡំអាហ្នឹងយើងថតសំឡេងយើងថតសំឡេងកន្លែងហ្នឹងមកចុចកន្លែងថតសំឡេងនេះមួយទៀតចុចទៅឲ្យសំឡេងហ្នឹងយើងនិយាយមិនក៏បានដែរយើងនិយាយពីបញ្ហាថាកូនខ្លានេះមិនមិនយើងនិយាយអញ្ចឹងក៏បានដែរយើងនិយាយឲ្យពេញអសអស់ពេញអាក្រហមរត់នៅកឡោនខ្មៅហ្នឹងឲ្យវាពេញទៅបងប្អូនធ្វើតាមខ្ញុំទៅអត់ខុសទេដល់ហ្នឹងពេញហើយពេញហើយយើងមានសញ្ញាគ្រីសចុចកន្លែងសញ្ញាគ្រីសកន្លែងហ្នឹងមកចុចសញ្ញាគ្រីសហើយបងប្អូនមើលតាមទៅនេះហ្នឹងយើងបន្ថយចុចហ្នឹងមកយើងបន្ថយសំឡេងយើងបន្តិចឬក៏សំឡេងគេបន្តិចក៏បានកុំឲ្យវាលឺជះខ្លាំងពេកយើងបន្ថយបន្តិចតិចទៅបងប្អូនមើលតាមកាយវិការវីដេអូហើយនឹងកន្លែងដែលខ្ញុំចុចហ្នឹងបងប្អូនមើលតាមទៅយើងចុចគ្រីសកន្លែងហ្នឹងមករួចហើយយើងចុចបន្ទាប់ហ្នឹងមកគេបន្ទាប់មកយើងអូសឡើងលើចុះក្រោមមកឬក៏យើងសរសេរកន្លែងចំណុចនេះសិនក៏បាននេះចំណុចកន្លែងលោតអឺយើងឲ្យយើងសរសេរអក្សរពណ៌នាហ្នឹងយើងចុចស្អីក៏បានដែរយើងដាក់ចំណងជើងថាកូនតាមអ្វីដែលយើងឃើញសកម្មភាពយើងដាក់ចំណងជើងកន្លែងហ្នឹងមកហើយយើងអូសឡើងលើអូសឡើងលើហើយយើងឃើញយើងឃើញចំណុចមួយដាក់ខ្លឹមខ្លឹមសារកែប្រែយើងចុចកន្លែងហ្នឹងមកយើងដាក់យកតេយើងយកតេមកយើងចុចថយក្រោយពេលយើងចុចថយក្រោយហើយវាមានបង្ហោះវីដេអូខ្លីយើងចុចកន្លែងហ្នឹងមកយើងចុចបន្ទាប់ហើយយើងចុចបង្ហោះវីដេអូខ្លីម្ដងទៀតទៅចុចកន្លែងហ្នឹង OK ប៉ុណ្ណឹងរួចរាល់ហើយយើងរងចាំឲ្យវាដើរពេញរងចាំឲ្យវាដើរពេញវានឹងគ្រីសវីដេអូហ្នឹងជាប់ចុចរងចាំនៅកន្លែងសញ្ញាពណ៌លឿងនេះមកបងប្អូនរងចាំឲ្យវាពេញឲ្យវាដើរពេញសិនហើយយើងអូសលេងលេងសិនទៅអឺហើយវីដេអូហ្នឹងបើខ្ញុំ សូមឲ្យបងប្អូនមើលវីដេអូខ្ញុំហើយសូមជួយចុច Subscribe អឺចុចរូបកណ្ដឹងឲ្យខ្ញុំម្នាក់មួយមកព្រោះអីខ្ញុំអត់សូវប៉ិនជាប៉ិននេះនិយាយនេះគ្រីសសញ្ញាគ្រីសពណ៌លឿងនេះគ្រីសហើយនឹងនេះវីដេអូជាមួយយើងអូសចុះក្រោមមកបងក្រោមតិចមកនេះវីដេអូឃើញហើយអាលើអា12វិ12វិនាទីហ្នឹងវីដេអូហ្នឹងយើងឃើញហើយនេះប៉ុន្តែវាអត់ទាន់ចេញយើងថយក្រោយសិនចុចទៅវិញនេះឃើញហើយនេះនេះវីដេអូយើងដែលយើងបានថតជាមួយវីដេអូចិញ្ចៀតមាញ់ល្អហ្មងវីដេអូហ្នឹងបងប្អូនធ្វើតាមខ្ញុំគឺ view នឹងឡើងលឿនបំផុតសូមបងប្អូនមើលហើយសូមជួយចុច Subscribe ហើយនឹងរូប